បានពរញាតិញោមនេះចង់បង្ហាញផ្នែកមួយជ្រុងមួយនៃការកសាងនៅក្នុងវត្តអង្គការឧត្តមដោយអឺនៅក្នុងថ្ងៃនេះជាថ្ងៃជាងដែលត្រូវបើកបច្ច័យពួកជាងយើងត្រូវបើកបច្ច័យនេះជារៀងបើកស្នួលជារៀងរាល់សប្តាហ៍មានន័យថាសប្តាហ៍យើងត្រូវបើកម្ដងមានតែការឲ្យកូនជាងអីដើម្បីគាត់ប្រើប្រាស់អញ្ចឹងនៅក្នុងមួយសប្តាហ៍ត្រូវ បើកឲ្យគាត់500ដុល្លារបានគ្រប់ក្នុងការចំណាយដល់កូនជាងបើនេះជាផ្នែកមួយដែលចង់ជម្រាបញាតិញោមថាពេលខ្លះបច្ច័យនៅក្នុងទីអារាមហ្នឹងគឺយើងចេះបង្វិលមានន័យថាឧទាហរណ៍ថាញាតិញោមគាត់ចូលនេះចូលនោះចឹងទៅយើងបង្វិលធ្វើម៉េចដោះស្រាយឲ្យរួចមកគ្រាមកគ្រាចឹងណាបើជាងកាលបច្ច័យចង្ហាន់ចឹងទៅជាងកាល ចែកញាតិញោមចូលជើងអសជើងការចូលគួចូលអីគឺធ្វើម៉េចយើងសេរីជាងសិនបើតាមដំណើរចឹងទៅប៉ុន្តែខ្ញុំនិយាយថាអ្វីដែលញាតិញោមចូលមកហ្នឹងអត់បាត់តាណាគាត់ថាយើងធ្វើម៉េចបង្វិលកុំឲ្យការងារវាស្ទះតែនៅក្នុងដំណាក់កាលនេះជាដំណាក់កាលសំខាន់ដំណាក់កាលប្លង់សេឥឡូវយើងអឺចាប់ផ្ដើមក្រាផ្ដាយើងក្រាបានប៉ុន្មានភាគរយទេបងយើងសរុបទៅ30%ហ្នឹង30%អញ្ចឹងប្រហែលជាអានេះប្រហែលជាប្រហែលថ្ងៃទៀតយើងអាចចងដៃបាន គេទៅចង់ដៃបាន អាទិត្យទៀតអញ្ចឹងអញ្ចឹងមានន័យថាឥឡូវនេះយើងនៅត្រូវការបែកទុំមួយអាទិត្យទៀតដើម្បីរៀបចំក្តារពុំបងអញ្ចឹងមានន័យថាពីអាទិត្យទៀតចងដៃ3អាទិត្យទៀតបាញ់បេតុងណាបងបងចម្រើនពរញាតិញោមទាំងអស់គ្នាបានជ្រាបជាព័ត៌មានជាដំណឹងតាក់ទងនឹងវឌ្ឍនភាពនៃការកសាងសាលាពុទ្ធិកអង្គការឧត្តមរបស់យើងបងសូមអរគុណអរគុណ។